តាមក្រោយចាបាយឯតាចាំជួបតួយ៉ាងណាបានជួបបាទឯតាបាយបាយជួបក្រោយនេះឡាយចាំបាញ់ចៃអូចៃចៃខាត់មកនេះដៃលើដៃលើដៃអូនមកចៃខ្លាយអូមីហើយយើងជាស្ទាំងក្រងនឹងដៃហើយបាញ់ចៃអានណែI'm gonna go get some more.
chơi sẵn sàng cho nhiệt tình đồng hơn cho bà thuyền chất chất nguyên bài thuyền bò trên một số điện thoại và chân nghe là họ đánh mà tóc bay bỏ tóc năng tóc bay cho bạn bài đi tóc chủ tế hóa bài đi là chủ mắt nguyên sàng tóc mà bây giờ là bây giờ lắm hãy lấy bán mấy bán nào cũng có bao nhiêu nhưng bài thuyền bò tóc không nít tàn lò lương nguyên chất chất thiết chặt là hóa ប ាទនៅតាមមានមួយនេះបាទហើយជាបាទក្រុមការមួយក៏មកនិយាយថាពុទ្ធិក៏មកបាទជាថាឡើង40000ស្មើនឹង100ដុល្លារបាទមួយនេះបាទខ្ញុំមកទៀតបាទហើយបាទនេះហើយនេះបាទបាទមកទៅមួយទៀតបាទទៅទាំងដែរទាំងតុកទាំងកៅអី40000ដុល្លារបាទទាំងតុកទាំងកៅអីនឹង100ដុល្លារ100ដុល្លារហើយតុកមួយបាត់តាមហេមកំណត់ថាសូមឲ្យអង្គរបស់មួយទៀតទេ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 បើតាសូមបាត់ប្រមាណយើងជួបប៉ុណ្ណឹងអត់មួយទេប៉ុន្តែឥឡូវយើងបានមកថតហើយថា3ហើយបាទ3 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 3ការដែលបីតាំងពីនៅវត្តវត្តទុំតារាណទុំតារាណហើយវត្តទូចាទូចាទូចានោះនៅភូមិច្បារអង្គើស្រុកបាធាយខេត្តកំពង់ចាមហើយសូមសូមជាឱកាសនេះជម្រាបពុទ្ធបរិស័ទរបស់គ្នាថាខ្ញុំពុទ្ធអ្នកកំពង់ចាមដែរណាហើយពួកខ្ញុំពុទ្ធអ្នកកំពង់ចាមខ្ញុំកើតនៅក្នុងភូមិសៀវខ្ញុំនៅកោះបន្ទិនណាសិទ្ធិកំចាំទូយ៉ាងណាក៏ដោយកំពង់ចាមព្រៃវែងជាមរៀបសុទ្ធតែខ្មែរយើងទាំងអស់គ្នាហើយយើងដឹងហើយថាចំនួន 85% កាត់ពុតរបស់ណាហើយយើងកម្មជាការល្អមួយបើសិនយើងមិនការពារទេពុតរបស់ណាយើងនឹងដូរឡើយបើណាពុតរបស់ណានឹងអត់ដូរទេអ្នកដែលយកពុតរបស់ណាជាខែលជារបបណាហើយនឹងធ្វើជាពិធីដើម្បីឲ្យជីវិតយើងមិនដឹងថាផ្លូវណាល្អផ្លូវណាខុសអានឹងចប់យ៉ាងនេះទេលោកអាចារ្យបាទបាទទៀតហើយជុំយកតាបលៀនរៀលទេគឺបើគិតជាដុល្លារ250 250បើថាយក250ទៅទីតុកបានទៅ2បាជាបាទទៅមួយបានដុល្លារពុកបាយបានហើយចូលមួយ100ដុល្លារយកបានគ្រូ250ដុល្លារដូចនេះទីបានទៅ2ហើយនឹងយកទៅមួយកាត់តែកណ្ដាលបាទបាទ2ដុល្លារអស់សំនឹងទៅបាទបាទឥឡូវនេះ
េះតែចោះតែបីបើហ្នឹងហ៎ថាថាខ្ញុំក៏ស្គាល់ស្គាល់ដែរបងថាវាថាគ្រប់មិនគ្រូចាំឲ្យវាប្រសិទ្ធកម្មការសកលឯកបានទៅផងហើយចេះណាវាសាប់ទៀងវាចាខ្ញុំមានលើកក្នុងខ្លួនតា2តុកកន្លះណាប៉ុន្តែខ្ញុំមកដល់វត្តឃើញថាវត្តយើងនេះមានកម្មថាចាឥឡូវខ្ញុំសុខចិត្តចូល10តុក10តុកបាទបាទអត់ខ្លាំងនិយាយទៅទេបើមិននិយាយតែឲ្យថាទៅបាទបាទថ្ងៃនេះបាទអត់យកខាងខាងនិយាយគេបងថ្ងៃទៅជួយគេអត់ទេអត់ទេនិយាយតែសុខចិត្តឡើងវិញតាមមកដល់ចេះហើយតតវិញចាចាសុខទេចាបាទចាយកលុយពេកពីលោកគេមកយ៉ាងណាចាប់ទៀតមកអេអាយផតទៅទៀតមកI'm going to go to the hospital.
មកលៀងទៅ250បានកកទីមកលៀងទៅដល់កម្មតម្រៃទៀតយើងសាលាលើទៅចូលទីកកលើ610ហ្នឹងឯងគាត់តម្រៃទៀតយ៉ាងណាបងខ្វាយពូបងអស់ទៅដីទៅទៅទៅអាប់មកលៀងតែយើងប្រហែលទៀតចូលទៅចឹងបើតែបាយចំណងវាហើយ